เจยื่งอัดผมยกปนลือแจเตะบดารถจาวยื่งอสตาบานเดจังห้อยบานคายมอนซอนได้ในดับมันไงที่ยื่งโจชนามะนะยื่งกวนนะแต่โรคสไรแมงกุลนี่เย่อัมปีนะยื่งเตรียมสไรแมงกุลนี่เย่อัมปีจอยเจจุ่มเนี่ยจังห้อยบานเฉยยื่งตัวตัวโปรเจตเวนเตอร์เมลนะไม่บานเฉยยื่งปอมพลายครูนยื่งดอยนี่เย่ตายบาราเจจังโกนายสมวอเตอร์ชบยัยอะเรื่องยวนบ่าวนั่งเตอร์ในยัยไปเรื่องขมายฉลาดเว้นหล่อเจียงมาไงมาไงขยมคอมฝังยัยไปเรื่องขมายฉลาดโกนใจคลาหมอเจขยมตาเหิงขมายชกุดขมายอัดชกุดเต้เตอร์ในยัยไปขมายฉลาดพองต่อไงโดยขยมจังขยมริกวนเรื่องโมโต้จีเลสเปนจิโรจังว่าบอกขยมสังเกตเตอร์ขยมดังขยมดังท่าเวียนใส่มุ้ยได้เธอเอาบองปอนได้จีโตจักกับเย็นยนต์นั่งเวียนปัญหาขยมโยกมาเพลียมขยมกายตำราโดยเรื่องได้โฆษณาท่าเกิดดักได้ตึกกับตินเลบัสะเราโฮดดอลเมียนเนี่ยสไลด์โลลาถ้าตะเลมกบุญอ๋อเมียนมกบุญให้เนี่ยสอลตะมกใบจะวายกรองใจมันเนี่ยยี่ปีแผ่นกาอ๋อนั่งปังฮันตั้งแผ่นตีเตี้ยบองพระองค์ลงเฟซบุ๊กอัดสตาร์เต้สไลด์เอาไอ้ทำไมจะวายกรองมันเนี่ยยี่จะวายกรองกับปรับกอดท้ากอดมันดังลมอัดตั้งอ๋อเต้ปั่นท้ายแต่เมียนกีสไลด์ถ้าก๊อปตะเลประสะเจ้าตะเลมกบุญนะสอลตะมกใบกอดปัญญาเรียบจอมปฏิภูดำใบตะมือดอลมือห้อยกอดจังหรือใบกาเมากอดสมเพียโปรเดเมียนไอซอกกรุ๊ปแต่งเฟรชนูแต่งไอนะเนื้อมันเชื่อกอดเชื่อเปี่ยจะจามารามเมียนเนี่ยแต่โชว์สมเพียเนื้อนั่งกะไหลโอตัดซอยนั่งนี่ยี่ตังมุกซาถ้าเกก๊อปตะเลอัดพร้อมสักษาอัมปีปริธานนั่งเตะจะไว้กรองอาไปบาลกรองเอาไปแผ่นตีมือเตี้ยในแต่เหมือนเชื่อสกัดเชื่อเกี่ยกับเขาเคยยี่นั่งการมาไงนี่จังให้บานเจมีนเนี่ยมาสู้ขยมเหืองกับตะเลประสานนั่งยมทางยมอัดชลายดิไม่บานยมอัดชลายไปพวกยมจังอ้อยบองปะอุ่นสไฟน์ยลมัดบ้านเจกาปิดยังอัดจังสไฟน์ยลยังโจจัดแต่กาได้เก็บเอาเนอะอ๋อจับโอนภายแบบน่ะเก็บจังเอาช่วงนี้ปีกได้ให้หนึ่งจับโอนภายแบบน่ะยมอันเย่ยมดังเรื่องแต่ยมอันเย่เด้มาสั่งไม่ยมมือทอกโชว์มวยบอกพระโอนพระโอนหรือพระโอนนะหายพระโอนจ้ะซ้อมบนเทือนนะพระโอนซ้อมบนเทือนก็ดอกอายให้กับเธอไลโชว์ให้ก็ในยี่ไปเรื่องเกี่ยวกับภัยแบบนั้นบางในยี่เจ้าในยี่ล้างได้เนี่ยนั่งนองไลโชว์ก็นั่งกินในยี่ปมเพย์ก็แล้วซ้อมบนเทือนติดจิตเกี่ยวกับได้ในยัยเจ้าในยัยล้างซ้อมบันเทิงเองสุวรรณติดพ้องไอ้ยมซ้อมโต้นะปอนซ้อมบันเทิงยมอัดเคยปอนกันกระป้องไปแย่ได้ปะน่ะปอนสอบผักจังยมซ้อมโต้นะปอนนะซ้อมโต้ซ้อมตัวกาซ้อมโต้พี่ยมบ่าตึมเงือกไปได้บ่เองสุวรรณติดพ้องเมียเนี่ยผมเพย์ซ้อมบันเทิงเนี่ยซานบันเทิงเนี่ยอ๋อซ้อมโต้จะล้อมซ้อมบันเทิงซานบันเทิงซ้อมโต้เธอตันยัยจ้องยัยล้างซานบนเธอเหนียงไพ่ได้เฮ้ก้มยัยจ้องอันไพ่ได้เว้ยอันอ่อนเป็นเธอไอ้เขาพ่อไงก้มเธออันจังอันไพ่ได้ซานบนเธอไพ่ได้ถ้าเขียมสาวจูสาวเขินเด้อันน้องหายเกี่ยหายท่ายังโยจะตกด่าหนึ่งเรื่องรวยรีย
san bun thuen na som to ta tae che som bun thuen nea sa po de mien san bun thuen na chang khiem chang nige tha lobo da kaet laeng phai vana ai khiem ot mien yobol le tae mon men khiem mon dang le khiem ban thveu sannithan het ka tae hai tae tuk aoy saphiep ka le khluon aeng chao rueng nang touk te rueng samkhan chieng ke keu khmae jeung chap dam yok chat tuk dak ning ka ko sang chiep na pan men nyom mon dang nyom dang rueng nang nyom dang ba nyom dang rueng nang tae vie tuk aoy saphiep ka dos rai na a អរងចាបន្តមកទៀតក្រោយពីខ្ញុំបានធ្វើចំណាប់អារម្មណ៍រឿងចរាចរម៉ូតូនៅលើស្ពានជ្រោយច ਵਾ ទី1មកខ្ញុំក៏បានធ្វើការកែតម្រូវកម្បាញ់មិញហើយខ្ញុំបានបញ្យលអំពីសភាពការនឹងហើយខ្ញុំឆ្លងចូលទៅក្នុងរឿងដតៃទៀតដោយខ្ញុំមានពេលខ្លះនឹងនិយាយលេងបងប្អូនប្រុសស្រីនៅក្នុងសម័យទំនើបចាប់ពីឆ្នាំ53មកដល់បច្ចុប្បន្ននេះប្រទេសកម្ពុជាមាតុភូមិជាទីស្នេហាយើងបានសម្បូរសប្បាយទើបតែពេលនេះទេអ្វីដែលសម្បូរសប្បាយខ្វះខាតនេះគឺខ្វះខាតសន្តិភាពអរិយបត្រល្អក្នុងសង្គមយើងខ្វះខាតតែបើនិយាយអំពីសម្ភារៈហេដ្ឋារចនាសម្ព័ន្ធសម្បូរបែបគ្មានសម័យកាលណាមួយយើងបានកសាងប៉ុណ្ណេះទេសុំសួរម្ដងទៀតសុំខមមិនពិតមិនពិតអ្វីដែលយើងខ្វះខាតគឺសន្តិភាពចរិយាសិលធម៌អីយើងខ្វះខាតតែបើនិយាយចំណីចំណុកបុកតាពីផ្ទះសំបែងផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធណា access to healthcareaccess to information បច្ចុប្បន្ននេះគឺជាលើកដំបូងហើយក្នុងប្រវត្តិសាស្ត្រដែលយើងបានចម្រើនណាដែលយើងបានចម្រើននៅពេលថ្មីថ្មីនេះលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចជាតិអូនពាន់មនីរតក៏បានមានប្រសាសន៍បញ្ជាក់អំពីដំណើរនៃសេដ្ឋកិច្ចកម្ពុជាថាទោះបីគ្មាន EBA ក៏ដោយក៏សេដ្ឋកិច្ចនៃប្រទេសកម្ពុជានឹងដំណើរការក្នុងកំណើន 6.5% លោករដ្ឋមន្ត្រីលោកអូនពាន់មនីរតដូចជាលោកជាអបញ្ញរដ្ឋមន្ត្រីផងណាប៉ុន្តែខ្ញុំមិនបាច់ក្បាច់ក្បោច្រើននេះខ្ញុំសុំហៅតែត្រឹមតែលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចជាតិអូនពាន់មនីរតបានមានប្រសាសន៍បញ្ជាក់ជាសាធារណៈហើយថាទោះបីមាន EBA ឬ up EBA ស្ថានភាពសេដ្ឋកិច្ចកម្ពុជាទៅឆ្នាំ2020ឡើងទៅនឹងតម្កល់នៅក្នុងអត្រាកំណើន 6.5 ខ្ញុំឯកភាពដោយខ្ញុំបានឃើញនៅអត្ថបទរបស់ធនាគារពិភពលោកដែលមានចំណងជើងថា Cambodia Economic Outlook ការប្រមាលមើលពីអនាគតសេដ្ឋកិច្ចកម្ពុជារបស់ធនាគារពិភពលោកសន្និដ្ឋានថា The economic growth in Cambodia continue but at a lower rating due to the slow growth of many ASEAN countries អញ្ចឹងនៅក្នុង economic outlook របស់ធនាគារពិភពលោកធ្វើការទស្សន៍ទាយប្រហែលស្មើនឹងលោករដ្ឋមន្ត្រីអូនពាន់នីរត
forecast economic growth at 6.6 to 6.8 គឺ កំណើន សេដ្ឋកិច្ច ក្នុង កំណើន ចម្រើន 6.6 ទៅ 6.8 នៃ សេដ្ឋកិច្ច កម្ពុជា អញ្ចឹង អ្វី ដែល ជា ប្រសាសន៍ របស់ លោករដ្ឋមន្ត្រី អូនពាន់មនីរដ្ឋ ខ្ញុំអាចទទួលជឿបាន ម្ដងហើយ ម្ដងទៀតនេះគឺជាការសន្និដ្ឋានដែលយើងទាំងអស់គ្នាគប់បីចងចាំថាតើការសន្និដ្ឋានហ្នឹងពិតឬទេបន្ទាប់មកទៀតការសន្និដ្ឋាននៃកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសប្រសិនបើខុសក្នុងកំណើន 0.5 គេចាត់ទុកថាត្រឹមត្រូវឧទាហរណ៍ថា the assessmentOf the ministers of national economy of Kingdom of Cambodia, Oun Pon Manirat, predicting and assuring the public that the economic performance of Kingdom of Cambodia would obtain growth at the rate of 6.5, and if the economic growth fall below 6.5 but still maintain 6% rate.Of growth, that prediction considered fairly correct. ប្រែជាខ្មែរ អ្វីដែលសន្និដ្ឋានដោយលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលថានៅក្នុងឆ្នាំមុខប្រទេសកម្ពុជាយើងអាចនឹងតម្កល់កំណើនសេដ្ឋកិច្ចក្នុងរវាង 6.5 ប្រសិនបើមានទំហយភាពប៉ុន្តែទំហយភាពនោះមិនថយចុះណាមិនថយចុះទៀតជាង 6% ទេចាត់ទុកថាសេចក្តីសន្និដ្ឋានរបស់លោករដ្ឋមន្ត្រីអូនពាន់មនីរដ្ឋអត់ខុសទេពីព្រោះ the percentage grow within the area of 0.5% អាចចាត់ទុកថានៅក្នុង area ដែលទទួលបាននៅក្នុងសភាពការដែលប្រទេសកម្ពុជាមាន economic growth above 5% ណាអានឹងអញ្ចឹងអញ្ចឹងខ្ញុំអាចទទួលបានដោយខ្ញុំក៏លេខមើល economic outlooks ដែលបានផ្សាយនៅក្នុងធនាគារពិភពលោកអំពីកម្ពុជាហើយទោះបីមានវិបត្តិឬគ្មានវិបត្តិក៏ economic growth of kingdom of cambodia នឹងទៀតជាង7ដែរធនាគារពិភពលោកគេបានតាមដានរួចអញ្ចឹងណាហ្នឹងចា៎នឹងជាចំណុចដែលណាណាណាអឺអបេបងហេតបើសិនណាជាកូនកាត់ទុកថានិយាយភាសាអង់គ្លេសដូចឈួតណាណាកូនមិនបាច់ប្រើ Facebook ទេព្រោះ Facebook បង្កើតដោយពួកនិយាយអង់គ្លេសអញ្ចឹងខ្ញុំនិយាយលេងមួយម៉ាត់ឲ្យកូនស្ដាប់កូនទៅរក Facebook ដែលកូននិយាយខ្មែរទាំងអស់ទៅហើយកូនបង្កើតខ្លួនឯងទៅពួក Facebook នេះណាអាបែកបូនរបស់ Facebook នេះជាអង់គ្លេសទេកូនហើយហេតុដែលខ្ញុំនិយាយអង់គ្លេសខ្លះនោះទោះបីល្អមិនល្អក៏ដោយអង់គ្លេសខ្ញុំវាក៏បែកកប៉ុកក៏ដោយក៏ពាក្យមួយម៉ាត់មួយម៉ាត់អាចជួយឲ្យកូនក្មួយខ្លះយកទៅប្រើបានតែបើកូនឯងប្រឆាំងមិនឲ្យនិយាយអង់គ្លេសកូនឯងទៅបង្កើត Facebook កូនខ្លួនកូនទៅហើយខ្ញុំជឿថាកូនណាងាប់2លានជាតិទៀតកើតមកកុំសុំបីតែបង្កើត Facebook បានសុំបីតែផោម Facebook កូនអត់ចេះបង្កើតផងអានឹងហើយជាចរិតប្រកាន់ពូជសាសរបស់កូនកូនមិនឲ្យគេនិយាយអង់គ្លេសទេណាអានឹងហើយគេហៅកពូចថោកកពូចបំផ្លាញខ្លួនឯងណាឈាមវាថោកហាមាត់ឡើងឲ្យគេស្អប់ទូទាំងសកលលោកយួនណាមានការអីវាអត់ដែលបន្ទោសបរទេសទេវាតស៊ូចំណែកអាឈាមថោកពីរបីនាក់ហាមាត់ឡើងមិនចូលចិត្តចិនមិនចូលចិត្តយួនមិនចូលចិត្តអង់គ្លេស
chẳng hạn gì phía xa ai tới nè pi liên chiết tiệt còn cả ngọc hay cả pi liên chiết tiệt còn gần ta phần lít ad Facebook mình bàn phòng pi pro ha mọt chanh mau cứ bà can phụ xa khi mình tự khắc ấy tới phần nhóm chọn xua tha việc tư hầm bánh các ba ấy để còn đàn dưới ổng lê ở chết đạp vậy nó vì bố phía xa khám ai dương dương là cắm mình toàn tùm nợp tê dương là cắm khám ai dương ai bằng cách sắp ban bằng tay dương là cắm mình toàn tùm nợp. The modernization of the Cambodian language is not comparable. Hay dây ông khlê hình bán nê. Vì khách điên ách. Vì chọc chiêm, vì bà cách ngọp. Bà can bụi xa nè. Dây dùn có bà can bụi xa. Dây đây gọt bàn. Sở mai Pol Pot sẵn lắp mà nữ dây dùn tỏ lọ. Pol Pot nè sẵn lắp ăn xì prét dùn tỏ lọ. Đó là dùn vay bốc màu. À bốt sẵn đập ọt chứ bác. Ở đằng thật tư thường bọn ná dùn vay bạc cách bạc tốt ngay một phần mạng cả đó. À nó ngay mà ông bị bạc can bụi xa nè. Ồ, đó là sao mai ôn ta nó nơi khang cả bông phục nơi ấy á. Nơi khang cả ba tao nơi khang ấy hả? Màu sầm lắp bố ở nơi cái chôn dùn nè. Rồi hốt đó ôn ta kì sắp. Kì ham mình ai phá biệt thầy dùn. Chanh ở vô bài kì. Và tốt mà tiết. Mà phây phái cho năm rồi nè. À bà bê thao. À bà bê thao hà mọt láng kì ở dòn dùn. Hà mọt láng kì kì chè dùn. Hà mọt láng kì cắt đấy ở dùn. Mình châu chất khám ai nà. Đại là mình đá tam à bà bê thao. À bà bê thao hai kì thầy dùn. Rùm tình khi nhông phong tư chị bình thình. À lấy à bà bê thao này nà. À liê. À liê. À bà bê thao à liê bắt. À lấy nâng khi nhông mình tình dây chung mua về phong. Khi nhông hai về tâm ta à bà bê thao. Ô hai. À nâng mong bì ấy cốn. Anh đang mong bị ai con. Anh đang mong bị bà can bụi xa. Anh đang mong bị xa ốp con. Chẳng khi ông vô con bình. Con cũng xa ốp. Hiến ông lê khắc tư. Khả anh lô việc bà cách bàn chuộc chây khắc. Con phê bịch. Hiến chân khắc tư. Hiến dùn khắc tư. Hiến xìm khắc tư. Hiến ông lê khắc tư. Hiến dịp bôn. Hiến cổ rê khắc tư. Con bà can bụi xa bịch. Con phê bịch. À liê bật nâng hai nâng ọt nhạc luôn tiết. Facebook nâng bộ ổng khlê. Speaking kì nẹ bà cà. Mên mai dương nẹ bà cà tì. Công phê bê. Hiến chiêm thay khlạc tư. Hay bà chiêm nâng về mình thay tê. Đã cả toán bà học. Cả cô hay. Từ tinh chiết kì mi một liêng à chiêm thọc nâng chanh tư. Khi nhóm dây nâng đam bay ấy. Mên khăn đi con. Khi nhóm bà cát excitement. Excitement á. Nhóm này dây ở con anh nhạc cầm nát đi con. Mà anh sẽ ăn dây ăn dễ. Ăn dễ từ mai anh. Đây một pra phở lực tập hóa kế đó. Đại kế chỉ English speaking technology. Kế thư ở pra ọt kịch lôi hay đó. Nâng phêu. Mà bà can bụi xa. Khơn chạy xa đây anh hay. À bà bê thao khơn chanh bà nà đấy. Né. À bà bê thao. Ô ụt. Ô ụt. Chẳng ta tê cái đó. Chẳng ta chọ cái đó. Chẳng hông cái đó. Kê ọt. Dê chú mũi tê tê. À ông lê kê bè. Kê bà biệt mà mắt thật. Being outcast. Kê phát chào lại. Đời xa ấy, đời xa tay xa ốp hay nâng bà can bụi xa. Nhóm phải áp bông bà ôn, nhóm ớt khăn tê. Tại khi nhóm này dễ ở exciting chặt ra.
តាមពិតខ្ញុំមានខាងនេះទេខ្ញុំធ្វើ excitement ទេខ្ញុំជា talk show ខ្ញុំនិយាយលើកសំឡេងអញ្ចឹងទេតាមពិតខ្ញុំអត់ខឹងខ្លួនឯងបងឯងឯងភ្ញាក់ខ្លួនឡើងបងកើតជាខ្មែរភ្ញាក់ខ្លួនឡើងភ្ញាក់ខ្លួនឡើងរកសេចក្តីសុខឡើងកុំរកសេចក្តីស្អប់អាហ្នឹងមួយមួយទៀតខ្ញុំចង់ប្រាប់រឿងមួយបងប្អូនដឹងទេសប្តាហ៍ថ្ងៃនេះណាក្រុមបបេថោកធ្លាក់ដល់ថ្នាក់សប្តាហ៍ថ្ងៃនេះឆ្លោះតែគ្នាទេលុយក៏រកលែងបានខ្ញុំបានជួបខ្មែរច្រើនណាស់ដែលគាត់អរគុណខ្ញុំគាត់ថាលោកចេមសុកអើយខ្ញុំអរគុណលោកចេមសុកណាប្តីខ្ញុំឥឡូវណាមានលុយមានកាក់ទិញ birthday cake ឲ្យកូនខ្ញុំថាម៉េចអញ្ចឹងពីមុនអត់ដែរទិញ birthday cake ឲ្យកូននេះអូយស្អីបន្តិចវិភាកទានស្នេហាជាតិឥឡូវនេះណាប្តីខ្ញុំទី1មានពេលច្រៀងកាឡាអូខេមួយខ្ញុំទី2ណាថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់សូវបាត់ទេកូនខ្ញុំ birthday ប្តីទិញនំខេកឲ្យពីដើមអត់ដែរទេព្រោះវាខ្វះវិភាកទានអាហ្នឹងម្នាក់មកប្រាប់ខ្ញុំអញ្ចឹងម្នាក់ទៀតប្រាប់ខ្ញុំថាថាចេញសុកឯងមនុស្សអកចេញសុកឯងនិយាយអត់ប្រុសស្ដាប់ឯងខ្ញុំអត់ចូលចិត្តចេញសុកឯងណាប៉ុន្តែខ្ញុំអរគុណចេញសុកឯងរឿងមួយចេញសុកឯងនិយាយត្រូវនេះត្រូវអារឿងសោមសបុតហ្នឹងឥឡូវនេះណាខ្ញុំមានពេលទៅចូលបនកឋិនបនផ្កាបនខ្មោចសាងកុដិសាងសាលាឬក៏ខ្ញុំមានលុយសម្រាប់ចាយខ្លួនខ្ញុំខ្លះឬក៏សន្សំលុយទៅលេងស្រុកឥណ្ឌាអីពីមុនហ្នឹងតាំងតិចតិចគណៈកម្មការវត្តគេហៅហ៎ថាហៅទៅធ្វើអីទៅជួបឯកឧត្តមឯកឧត្តមលោកអញ្ជើញមកដើម្បីទៅស្ដាប់ឯកឧត្តមប្រាប់ពីរឿងសភាពការជាក់ស្ដែងឥឡូវខ្ញុំឈប់ទៅខ្ញុំសល់លុយហើយខ្ញុំសប្ដាហ៍នេះកូនខ្ញុំទេវាប្រាប់នោះចេមសុកអើយតាមពិតខ្ញុំស្អប់ចេមសុកឯងណាពីព្រោះខ្ញុំស្រឡាញ់លោកប្រធានជាងខ្ញុំដឹងថាចេមសុកឯងកញ្ចះហ៊ុនសែនមីងហ្នឹងក៏ប្រាប់ខ្ញុំអញ្ចឹងប៉ុន្តែចេមសុកឯងជួយខ្ញុំរឿងមួយកូនប្រុសកូនស្រីខ្ញុំក៏ប្រាប់ថាម៉ែឯងឥឡូវគ្រាន់បាល់ជាងមុនចេះនៅផ្ទះចេះអីហើយខ្ញុំក៏ឈប់ឆ្លោះជាមួយកូនខ្ញុំរឿងលុយកាក់ប៉ុន្តែគាត់ប្រាប់ខ្ញុំគាត់នៅអត់ចូលចិត្តខ្ញុំនេះពីព្រោះខ្ញុំនឹងកាន់ជើងលោកហ៊ុនសែនសុំទោសទេណាយ៉ាសិនយូពីតដូរដល់ណាហ្វមីហេយូកុពលមកអូពុតអាប់យេអូខេយូរីពេលអូខេអូខេអញ្ចឹងមីងនឹងគាត់ប្រាប់ខ្ញុំគាត់ថាគាត់ស្អប់ខ្ញុំពីព្រោះខ្ញុំនឹងកាន់ជើងលោកហ៊ុនសែនអត់កាន់ជើងលោកប្រធានគាត់ប្រាប់ខ្ញុំត្រង់គាត់ថាខ្ញុំអត់ចូលចិត្តចេមសុកឯងទេប៉ុន្តែចេមសុកឯងនិយាយត្រូវនេះត្រូវអារឿងឲ្យលុយហ្នឹងខ្ញុំឈប់ឲ្យលុយតើឥឡូវខ្ញុំឈប់ឆ្លោះមួយកូនខ្ញុំហ្នឹងជាឧទេសនាមរបស់ខ្មែរខ្លះដែលគាត់មកនិយាយណាបន្ទាប់មកទៀតនៅក្នុងស្រុកខ្មែរបើសិនណាជាតាមនយោបាយញុះញង់របស់ពួកអបបេថោកម្លេះសំមនុស្សច្រើនណាស់ជាប់គុកណាតែឥឡូវអត់សូវមានអ្នកជាប់គុកទេវាទៅជាជាប់គុកពួក CPP វិញដូចផៃវណ្ណៈទៅវិញណាណាហើយដល់ពេលគេចាប់ផៃវណ្ណៈអីបន្តិចបន្តួចហ្នឹង
ពួកអបបេថោកចាប់ផ្ដើមមូលបកាច់ទៀតហើយអូយវាស៊ីសាច់គ្នាវាហើយពេលស៊ីពេលលោកអើយលោកលោកអើយលោកកម្ពីមកដល់ហើយពួកសេប៉េប៉េនឹងវាស៊ីវាឥឡូវនេះវាស៊ីគ្នាវាហើយឃើញទេគេចាប់ផែងវណ្ណៈហើយខ្ញុំឮសូរអាពាក្យមូលបង្កាច់នឹងខ្ញុំចេះតែសើចសំប្រាប់ថាការចាប់ឃុំផែងវណ្ណៈណាមិនមែនជាការចាប់ CPP លើកដំបូងទេកុំភីលើប៉ុន្តែវាអស់អត់វាអស់អួតពួកប្របេថោកវាអស់ដល់វាអស់ទៅក៏និយាយរឿងហ្នឹងទៅអូយ CPP ឥឡូវពេលស៊ីពេលឡើយបន្តិចទៀតអស់ហើយពេលស៊ីពេលបន្តិចទៀតនិយាយ25ឆ្នាំហើយវាគ្មានឃើញអីកើតមកទេណាអញ្ចឹងណាអឥឡូវមួយទៀតគេនិយាយរឿងមួយទៀតគេថារវាងសម្ដេចកលាហោមហើយនិងសម្ដេចតេជោនៅតែថ្ងៃច្បាំងគ្នាទេមិនដឹងអ្នកណាវាយអ្នកណាមុនទេបន្ទាប់មកទៀតគេប្រាប់ទៅលោកហ៊ីងប៊ុនហៀងឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងថ្ងៃនេះអត់ឃើញគាត់មកគេប្រាប់ឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងទេគេថាថ្ងៃក្រោយប្រយ័ត្នហ៊ុនសែនសម្លាប់ចោលទៀតពោះហ៊ុនសែនគាត់ស្លាប់ហុកឡុងឌីបញ្ចប់ហើយសិតតពាកមូលប្រកាច់ហើយនឹងប្រឌិតណាហើយគេថាបន្តិចទៀតទៅហ៊ីងប៊ុនហៀងនឹងបកអាក្រាតលោកហ៊ុនសែនហើយពីព្រោះហ៊ីងប៊ុនហៀងនឹងគាត់ដឹងរឿងច្រើនណាស់ហើយឥឡូវនឹងហ៊ីងប៊ុនហៀងនៅក្នុងបញ្ជីខ្មៅអាមេរិកឥឡូវចាំខ្ញុំបកស្រាយជូនណាបងប្អូនណាចំពោះបងប្អូនណាដែលមានសមានចិត្តចង់យល់ដឹងណាខ្ញុំបកស្រាយជូនបងប្អូនឆ្កល់ទេមិនបានជាអាមេរិកកាំងដាក់ឈ្មោះលោកឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងនៅក្នុង Magnitsky Act តែម្នាក់ Why មានអ្នកណាឆ្លើយបានទេចាំហើយខ្ញុំឆ្លើយជូនប៉ុន្តែចង់និយាយដើម្បីជាការសាសងជាមួយបងប្អូនយើងមិនបានជាក្នុងរដ្ឋាភិបាលទាំងអស់ហើយនឹងមន្ត្រី CPP មិនបានគេដាក់តែលោកឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងនៅក្នុងបញ្ជីខ្មៅនៃ Global Magnitsky Act រហូតមកទល់ឥឡូវមានតែឈ្មោះហ៊ីងប៊ុនហៀងមួយនេះមកអំពីអីណាចាំខ្ញុំជំរាបអាមេរិកកាំងណាគេដាក់លោកហ៊ីងប៊ុនហៀងនៅក្នុង Global Magnitsky Act នឹងជា symbolic ជាសក្ខីកម្មគេមិនទាន់មានមុខសញ្ញាទៅប៉ះពាល់រាជការខ្មែរទេគេរើសមនុស្សដែលអត់មានលុយនៅក្រៅប្រទេសហ្នឹងគេដាក់នឹងមួយទៅហ៊ីងប៊ុនហៀងគាត់មានលុយនៅក្រៅប្រទេសឯណាហើយគាត់បានទៅធ្វើអីគាត់ក្រិនប្រធានអង្គរៈនោះហើយគេយក recommendation ពីពួក human rights watch អីដែលនិយាយថាអង្គរៈនឹងជាអង្គភាពតាក់ទងនឹងនេះអ្នកនោះគេអត់មាន left hand អីទេខូលប្លាត់កុំល្ងងពេកហ៊ីងប៊ុនហៀងគាត់មិនមែន left hand right hand អីទេណាអញ្ចឹងគេធ្វើជា symbolic មួយគេដាក់អញ្ចឹងទៅហើយគេទុកចោលរហូតដល់ឥឡូវឲ្យយល់ផងប៉ុន្តែខាងប្របេថោកនោះវាអត់អីនិយាយខំប្រឹងនិយាយចាក់រុកទៅណាខូលប្លាត់ខ្ញុំមិននិយាយរឿងគាត់មានលុយតិចលេខច្រើននេះខ្ញុំចង់និយាយថាគាត់អត់មានទុកលុយនៅក្រៅស្រុកទេយើងត្រូវដឹងថាខ្មែរក្រៅពីអ្នកជំនួញមិនសូវមានណាទុកលុយក្រៅស្រុកទេតិចណាស់
តាំងពីសម័យសម្ដេចនរោត្តមសីហនុអ្នកដែលយកលុយមកដាក់នៅក្រៅស្រុកច្រើនអ្នកចំនួនហើយនិងអ្នកដែលមានសញ្ជាតិបរទេសអូយនៅសួរហៅ you know ទៀតបើសួរអញ្ចឹងទៅស្រាវជ្រាវខ្លួនឯង do your own research if I just tell you that much and you don't have a common sense you do your own research my friend huh you do your own research ជាតិជាតិហ៊ានខ្មែរតាំងពីសម័យលោកលន់ណុលអត់ដែលមានលុយនៅក្រៅស្រុកទេលើកលែងតែមន្ត្រីនឹងមានសញ្ជាតិបរទេសខ្មែរនៅ backward នៅឡើយ in term of diversify finance ណាអត់មានពាក្យវាយទេអង់គ្លេសគេសួរហៅក្មួយដល់សួរវាយអត់ឆ្លើយរួចទេនឹងខ្ញុំចង់ប្រាប់អញ្ចឹងការបំបែកបំបាក់ថាកលាហោមចង់កលាហោមជាមួយដៃជោមិនត្រូវគ្នាអីសាកអស់ក្បាច់ហើយប្របេថោកមែនទឹមសាកទេសាកអស់ក្បាច់ហើយអញ្ចឹងខ្ញុំសូមប្រាប់ថាចំពោះខ្ញុំអត់ជឿទេគេនៅក្នុងស្រុកមិនដែលចាក់អង្គយកអង្កាមទេខ្ញុំប្រាប់បើមិនជឿសួរមន្ត្រីរាជការតើមន្ត្រីរាជការណាចង់រកស៊ីជាមួយនឹងបេថោកឆ្លើយជួយឆ្លើយណាតើមានមន្ត្រីរាជការកម្ពុជាណាដែលទុកចិត្តថារកស៊ីមួយប្របេថោកចំណេញតិចណាស់ដែលគេជឿថារកស៊ីមួយបីថោកចំណេញទី1ប្របេថោកមានប្រវត្តិជាអ្នកអុចអាលហើយនឹងបោកប្រាស់នយោបាយនិយាយកុហកគេដឹងថាប្របេថោកនឹងអុចអាលហើយនិយាយកុហកគេក៏ដឹងអនាគតប្របេថោកថាទៅថ្ងៃមុខអត់អាចធ្វើជាមេដឹកនាំប្រទេសកម្ពុជាបានទេទី1ប្របេថោកយួនអត់ចូលចិត្តទី2ប្របេថោកចិនក៏អត់ចូលចិត្តទី3អាមេរិកក៏អត់ចូលចិត្តគាត់តែមិនស្អប់ប្រទេសវៀតណាមប្រទេសឡាវប្រទេសថៃក៏គេមិនចូលចិត្តប្រទេសជប៉ុនក៏គេមិនចូលចិត្តដូច្នេះហើយគេអត់មន្ត្រីរាជការនៅក្នុងស្រុកខ្មែរមិនអាចរកស៊ីជាមួយប្របេថោកទេយល់ទេបងប្អូនយល់ទេយល់ដូចខ្ញុំទេណាគេអត់រកស៊ីជាមួយប្របេថោកទេគេអាចរកស៊ីជាមួយនឹងអ្នកដតីតែគេមិនរកស៊ីជាមួយនឹងប្របេថោកទេដូច្នេះអារឿងអុចអាលគេនឹងក៏វាអុចអាលទៅមិនរួចទេនឹងខ្ញុំនិយាយឲ្យតែយល់ទេណាខ្ញុំមិនទៅឆ្លោះមួយគេទេណាខ្ញុំកាន់ឲ្យយល់ដូច្នេះបំបែករាជការអត់បានទេបំបែករាជការខ្មែរអត់បានទេឥឡូវនេះមិនត្រឹមតែបំបែករាជការខ្មែរទេបំបែកប្រជាជនខ្មែរមិនបានទេបងហេតអើយបើកូនឯងប្រហើនណាកូនឯងធ្វើម៉េចយល់កូនកូនប្រមាថកូនម៉េចយល់អញ្ចឹងហើយបានយូរយូរទៅមានបែកក្បាលម្ដងអីចឹងទៅហើយកូនចេះថាអយុត្តិធម៌ណាស់មកអំពីកូនប្រហើនស្រុកអាមេរិកណាកូនបើហ៊ានតែប្រហើនអាខ្មៅវាយបែកក្បាលណាបើនៅកូរ៉េកូរ៉េទះបែកកភ្លៀងណាកូនជឿចោះស្រុកណាក៏ដោយមានសិទ្ធិមនុស្សប៉ុណ្ណាក៏ដោយឲ្យតែប្រហើនហើយនៅនឹងមុខគេគឺមានថ្ងៃណាមួយមានប៉ោងមិនខានជឿអ៊ំជឿពូចោះកូនណាជឿអ៊ំជឿពូចោះសោកណាក៏ដោយក៏គេអត់ចូលចិត្តមនុស្សប្រហើនដែរនឹងសុំឲ្យយល់រឿងហ្នឹងអញ្ចឹងកូនណាចំពោះអ៊ំចំពោះអីអ៊ំមិនប្រកាន់ទេទេពីព្រោះអ៊ំចាត់ទុកថាកូនកូនឯងដែលមកជេរអ៊ំនេះដោយសារមិនដឹង
hay miên mà nu mình đăng tràn na á đó mình đăng trắng che ta phơi trắng đôi chìa miên nẹ vị phía khang chìm niên Facebook ấy chạy đam á kê tha sập ngày nay rệt ca hôn sen kiếp sừng cọt mình ao miên ca bên tranh mà tệ tam Facebook tê à lời khiêm sông xua bong pha ôn ao comment lô mơ nhá ta rệt ca hôn sen bất chìa kiếp sừng cọt sự thị sự đại phiệp nẹ pra Facebook rư tê yes or no sông chui trả lời rệt chả ra tha vị ba miên tài chạp nẹ lên Facebook đặc cục đòi nẹ lên Facebook nâng mình rùm lốp kê tê. Ta nẹ lên Facebook hộp liên nẹ nơi sọc thơm ai nâng kê chạp hộ là ngay vậy giang nà. Xong chui chơi. Cái nhóm vì ọt miên khơi anh tha kê chạp nẹ lên Facebook đòi xa nẹ lên Facebook nâng lên Facebook đòi sọt chả rạch tê. Kê chạp tại dương tại khlanh bằng lòng bò để miên hay nâng dương bà mát cả tiền kế chạp. Khi nhóm chạp tục tha lục hôn xa hên á. Khi nhóm chạp tục tha lục hôn xa hên á. Miên sẵn đàn chất chả nè. Nhóm xong phải áp bong pha ôn tam thuận. Bà khi nhóm chia nè dụ rộn rây hôn xa hên với nha. Khi ông ọt chạp nè lên Facebook ấy. Tại anh ông thơ hưởng mùi. Khi ông nâng đặt filtering system. Account na đã bảo mát ca tiến hay nâng bảo ca bắt tập hiệp bộ để miền khai khai. Khi ông sống ai Facebook bắt. Rứ có khi ông filter account nâng chành. Khi ông bà chạm chạp ấy. Vô lấy. Lúc vô rộn trái hôn sáy miên sần đàn chất nè. Hả? Nhóm ọt chăm bát chắp ấy. Nhóm set up filtering system nè sọc máy. Account nè cái đó. Đại bảo mát ca tiên hay bảo ca. Bà nhà hả? Nhóm filter cháu. Nhóm bạn chia IIT Department filter cháu. Nè ai nhìn dây anh dây tới bàn tay filter cháu thì community. Nè. Nâng bậc nhóm với nha. Hai công tha bà đại ca. Dương rùm lộp kê, dương bò để miên khai khai mùi mùi bằng cách kê. Nè. Dương mùi bằng cách kê hay dương. Dương mùi bằng cách kê hay. Kê cả nó filter dương cháu cho bác. Anh đang chăng? Sọc na có cái không thơ chăng đây? Còn tay ở lâu nè, bị phục lúc chạp bà đám rồi sai bà rừng năng hai. Nè? He is not the best, but he is the better from all the rest. Cool blood. My friend, can you help me get anyone who can consolidate power in Cambodia and move the country forward. Lúc này dựa rộn trái hôn sáng nhóm mến tha lúc chết the best day. Bắt này nhóm chong dây tha. Nơi khăn ông về tỷ ca này dô bài Campuchia. Miên đẹp nà. Đại miên bảo sức tỷ phiếp khăn ông ca. Bảo mô cầm lăng. Đại mình toàn riêng rồi. Ở nơi mà cớm hay nâng rung bà tê hỏi tầng mục. Xua luôn ai ạ. Xua luôn ai ạ. Ok. Is there anyone in Cambodian politics? Hả? Công làm nhóm trong lực ứng nâng màn dây. Bộ việc. À, dương rốt nơi ẩm rết nhá. Hả? Sông công trở lắm nè. Social media nè. Sọc ngay cũng phụng tại trong hồ xì mùi chân. Bọn phụ ổn đăng nhé. Bọn phụ ổn đăng tha social media tầng Facebook,
ទាំង Yahoo ទាំង Google បងប្អូនដឹងថាគេចង់រកស៊ីមួយចិនណា Do you know that ថ្ងៃមុនអគ្គបញ្អគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធអាមេរិកអញ្ជើញប្រធាន Google ឲ្យមកជួបនិយាយគ្នាដឹងមិនបានគេអញ្ជើញប្រធាន Google មកជួបនិយាយគ្នាទេដឹងមិនទេពីព្រោះ Google ហ្នឹងកំពុងតែរកស៊ីជាមួយចិនហើយពាក្យថារកស៊ីជាមួយចិនមានន័យថាម៉េចបងប្អូនដឹងទេជំនាន់ Yahoo នៅល្បីណាបងប្អូនដឹងទេជំនាន់ Yahoo នៅល្បីជំនាន់ Yahoo នៅល្បីអា Yahoo រកស៊ីមួយចិនឥឡូវនេះ Google កំពុងរកស៊ីមួយចិនបន្តិចទៀត Facebook ទៅរកស៊ីមួយចិនណា Cool blood ទៅដឹងនៅក្នុង capitalism កន្លែងណារលុយបានគេទៅហើយយល់ទេឥឡូវ cool blood ឯងលក់ទំនិញសប្ដងៃ you are doing your business ចុះបើមានគេមកប្រាប់ cool blood ឯងថា your business is immoral ស្ដាប់តាមគេទេ if you listen to someone who tell you that you cannot put food on the table you cannot put food on the tableyou cannot feed your stomach មិនចឹងគ្រូបើគេប្រាប់ថាគ្រូឯងលក់អីអីហ្នឹងអត់ត្រឹមត្រូវទេវាជាអសិលធម៌គ្រូឯងជាបុត្រទេគ្រូឯងត្រូវតែឈប់លក់អាហ្នឹងឈប់ទេអត់ឈប់ទេពីព្រោះអាហ្នឹងគឺជាកាពះរបស់ណាចម្រើនមុំខ្ញុំរកស៊ីជាមួយអ្នកណាក៏ដោយឲ្យតែស្របច្បាប់ហើយនឹងចំណាញ់ដល់ខ្មែរយល់ទេចម្រើនមុំឯងចង់រស់ស៊ីជាមួយខ្ញុំក៏បានដែរណាប៉ុន្តែបើចម្រើនមុំឯងភ្លើទៅរស់ស៊ីជាមួយអាប្របេថោកភាសាខ្មែរគេហៅអេវ៉ាំងយល់ពីអេវ៉ាំងទេចប់អូខេខ្ញុំរស់ស៊ីជាមួយអ្នកណាក៏ដោយឲ្យតែស្របច្បាប់រស់ស៊ីទាំងអស់ Twitter វាជា tweet ខ្លីៗមិនទាន់មាន impact ខ្លាំងហើយវា highly professional សូម្បីតែ Twitter ក៏មានការហាមប្រាមដែរណាអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំនិយាយនេះជាពីនេះពីនោះជូនបងប្អូនប្រុសស្រីហើយកូនក្មួយដែលរំលោភលើខ្ញុំកូនក្មួយឯងកាប់ថ្មចំណាំចុះបើកូនក្មួយឯងមិនកែខ្លួនទេថ្ងៃក្រោយគេរំលោភលើកុំស្រែកវើយកុំស្រែកណាណាខ្វាងតាំងខ្ញុំនិយាយច្រើនមែន If you don't like it you can leave It is my show If you cannot tolerate my talk, please, there are millions account, billions. You can go and enjoy yourself. I did not go to your home and drag you out. So respect me and I respect you. You all know?កុំទៅឆ្លោះគ្នាអញ្ចឹងកូនក្មួយដែលអកតេមកជេរខ្ញុំខ្ញុំមិនបានទៅរស់រឿងនេះខ្ញុំគ្រាន់ឲ្យយល់ថាបើកូនក្មួយអត់ព្រមយកចំណាញ់កូនក្មួយចង់តែខាតគឺវាខាតហើយអាហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំត្រូវទៅមើលគេចាក់ជောពីព្រោះឃើញឡានជောមកដល់ហើយបាទខ្ញុំត្រូវទៅមើលគេចាក់ជောសិនហើយខ្ញុំក៏ឃើញថាយប់ហើយបងប្អូនក៏យប់ហើយនៅស្រុកខ្មែរម៉ោង11